សូមជម្រាបសួរអ្នកទាំងអស់គ្នាបញ្ញរដ្ឋ Official មកវិលត្រឡប់មកវិញជាមួយនឹង website ថ្មីមួយទៀតហើយដែលថ្ងៃនេះបញ្ញរដ្ឋ Official ចង់ចែកម្លែកអំពី website សម្រាប់បងប្អូនដែលទើបតែរៀនអង់គ្លេសឬក៏ចង់ចេះអង់គ្លេសឲ្យកាន់តែ start ឲ្យច្បាស់ជាងមុនគឺខ្ញុំមាន website មួយដែលមានឈ្មោះថា languageguide.org ហើយខ្ញុំនៅដាក់ website នេះនៅក្នុង description ដើម្បីបងប្អូនអាចចូលទៅ check មើលបានចូលមកដល់ឡើយនេះយើងចូលមកកន្លែងកណ្ដាលនេះមកហើយយើងជ្រើសរើសភាសាដែលយើងចង់រៀនមិនថាអង់គ្លេសក៏យើងមានបារាំងក៏យើងមាន German អាល្លឺម៉ង់ Spain Mexico Italy Turkey Dutch Korean India អីមានច្រើនមែនតើអញ្ចឹងគឺយើងចុចអង់គ្លេសមកដើម្បីយើងងាយស្រួលមើលទាំងអស់គ្នាបន្តមកយើងនៅខាងលើនេះគឺយើងមានជាប្រភេទ writing ហើយកន្លែងនេះមានជា alphabet មាន pronunciation មាន writing មាន number មាន audit ចឹងក្នុងនេះមានច្រើនមែនតើសម្រាប់បងប្អូនរៀនសូត្រណាយើងចង់រៀនពីអក្សរយើងចុចកន្លែងអក្សរនេះមក alphabet នេះមកមាន A B C អីចឹងទៅនេះសម្រាប់ A អូ B អូខេបាទយើងគ្រាន់តែដាក់ម៉ៅលើអក្សរអីមួយគឺវាលោតសំនៀងឲ្យមកហ្មងសំឡេងឲ្យមកហ្មង U V S អូខេ good ចឹងអានេះគឺងាយស្រួលសម្រាប់បងប្អូនអរគ្នាអាចយកទៅបរៀនកូនឬក៏ក្មួយក្មេងកូនអីផ្សេងបានអញ្ចឹងណា N បាទតមកទៀតយើងចូល pronunciation punctuation អូ punctuation បាទសំបីតែខ្ញុំអានខុសក៏ប្រាប់ដែរណា pound sign number sign អូខេសំបីតែសញ្ញានេះក៏ខ្ញុំមិនដឹងថាគេហៅអីដែរឧទាហរណ៍ដូច full stop អាហ្នឹងខ្ញុំស្គាល់មួយ full stop period មិន full stop ទេណាបងប្អូន period ណា punctuation អូខេអញ្ចឹងបងប្អូនអាចចូលទៅ check មើលបានជាមួយនឹង writing book sentence វ៉ាវលយមែនទេ book page paragraph អូអញ្ចឹងបានគេបានថាគេបញ្យល់បានឲ្យយើងដឹងច្បាស់ថាអ្វីជា paragraph អ្វីជា page អ្វីជា book អញ្ចឹងណា sentence អ្វីជា sentence phrase word letter អូខេ indentation line book អូខេបាទបញ្យល់ច្បាស់អញ្ចឹងមកគឺកុំឲ្យបងប្អូនយល់ច្រឡំទៀតបងប្អូនខ្លាចយល់ច្រឡំហើយអាចចូលមកក្នុង website នេះមកគឺល្អមែនតើនេះ number យើងចូល check ម្ដងមួយទៅ 14 15 25 វ៉ាវអានេះយើងអាចរៀនអង់គ្លេសដោយខ្លួនឯងបានណាមិនបាច់ថាតែអង់គ្លេសបងប្អូនដូចមិញមានច្រើនភាសាមែនតើតែឥឡូវយើង check អង់គ្លេសមួយសិនទៅអូនៅខាងនេះវាមានតកតងនឹង body ទៀត body វាមានទៅលើ body មាន face មាន organ មាន skeleton មាន system អីផ្សេងតកតងនឹងប្រព័ន្ធគ្រឿងក្នុងអីគឺយើងដឹងដែរអញ្ចឹងណាល្អមែនតើនៅក្នុងនេះណាអញ្ចឹងបើបងប្អូនថាចង់ដឹងតកតងនឹង body យើងចូលមើលក្នុង body មកយើងមើល medicine ក៏បានដែរចូលមើលតកតងថ្នាំណា poison អូនេះថ្នាំពុលនេះ poison ហ្នឹង syringe shot thermometer អូខេនេះសម្រាប់អ្នកដែលគាត់រៀនពេទ្យគាត់ស្ទើរគេថាអត់សូវដឹងថារបស់ហ្នឹងឈ្មោះអីគាត់អាចចូលមក check ក្នុងនេះបាន cast sling bandage នេះជួបនៅក្នុង game ច្រើនណាបងប្អូនអា bandage ហ្នឹងពេលយើងអស់ឈាមអស់អីយើងអាចដាក់ bandage ហ្នឹងបាន band-aid អានេះ band-aid នេះ bandage thermometer តើយើងចូលមើលកន្លែងបន្តទៀតមាន clothing តើទៅនឹងកៅអៅមានខាងប្រុសមានខាងស្រីមានរដូវរងាកៅអៅរដូវរងាមានគ្រឿងអលង្ការមានកៅអៅដេកមានរបៀបដេកប៉ាក់ saving នេះទៀតតើតើច្រើនមែនតើអញ្ចឹងបងប្អូនកំពុងតែធ្វើតើតងនឹងការងារនឹងកៅអៅយើងអាចចូលមើលក្នុងនោះបានដើម្បីយើងយល់ច្បាស់បន្ថែមទៀតអញ្ចឹងណាដោយអាវធំខ្ញុំមិនដឹងថាគេហៅអីឥឡូវយើងចូលមើលអាវធំមួយមើលmen's clothing suit អូអានេះ suit ហ្នឹងគឺទាំងអាវទាំងខោ shirt sold អូនេះអាវធំ tuxedo tuxedo
Men's clothing. ល្អមែនតើ website នេះល្អខ្លាំងណាស់ចឹងវាមានច្រើនទៀតវាមានតាក់ទងនឹងelectronic មាន city មានអីចឹងទៅចឹងឧទាហរណ៍ថាបើសិនជាបងប្អូនធ្វើការតាក់ទងនឹង electronic បងប្អូនចូលមើល electronic មកគ្រឿង electronic មានគេខ្លះគេហៅគេខ្លះយើងអាចចូលមើលក្នុងនេះបានតាក់ទងនឹង tool តាក់ទងនឹង school បានន័យថាឧបករណ៍សម្ភារៈសិក្សាហ្នឹងគឺយើងមានច្រើនមែនទែននៅក្នុងកន្លែង kit នេះក៏យើងអាចមើលបានដែរចឹងបើបងប្អូនរៀននៅក្នុងនេះចេះឲ្យអស់ទៅដល់ណាក៏យើងអត់ខ្លាចគេដែរយើងនិយាយទៅរាវហ្មង អូខេចាឥឡូវយើងទៅមើលជាមួយនឹងភាសាផ្សេងមើលខ្ញុំនៅក្នុងនេះដូចជាអត់មានឃើញខ្មែរយើងទេបាទគឺវា support តែប្រហែលភាសាដែរទេយើងចូលមក Japanese មួយមើលបាទតើតើនឹងអីគេចេះយើងចូលមើល body អូខេ body តើនឹង Japan 体、 យ៉ា 脇の下、 ណា 喉、乳首、腹部、へそ、足、へそ、 គឺថាខ្ញុំអត់ចេះទេតែបើសិនជាបងប្អូនកំពុងតែត្រៀមឡើងចិត្តទៅកូរ៉េឬក៏ជប៉ុនឬក៏ប្រទេសណាដែលអត់ដឹងថាពាក្យនឹងគេហៅថាយ៉ាងម៉េចអីយើងចង់ដឹងពីពាក្យគេប្រើប្រាស់ប្រចាំថ្ងៃអីមិនបងប្អូនចូលមកមើលក្នុងនេះបានឥឡូវយើងចូលមើលក្នុង tool តិចមក 工具、チェーンソー、ノコギリ、チェーンソー、 chainsaw វាស្តៀងទៅពាក្យអង់គ្លេសដែរ chainsaw 万力、のみ、 អូខេក្នុងនេះល្អណាស់ល្អខ្លាំងមែនទែនមិនត្រឹមមានតែជប៉ុនហើយអង់គ្លេសទេគឺមានច្រើនមែនទែនមានអ៊ីតាលីទូគីអារ៉ាប់ Dutch នេះ Netherlands ហ្នឹងខ្ញុំមិនដឹងទៅខាងណាទេខ្ញុំមិនសូវច្បាស់ដែរ Portugal ហ្នឹងក៏រៀនកូរ៉េឥណ្ឌា Polish Russia មានច្រើនណាស់តែអ្វីដែលយើងរៀនUK នេះក៏បានដែរខ្ញុំចង់ដឹងថា water គេអានថាម៉េចមើលកន្លែងណាចេះ water ព្រោះខ្ញុំឃើញភាគច្រើនខ្ញុំឃើញគេ live stream គេនិយាយតែ water អញ្ចឹងគេបាត់ t ទៅណាបាទភាគច្រើននៅក្នុង UK គេអត់សូវប្រើពាក្យ pronunciation របស់អក្សរ t ទេដឹងថាម៉េចអញ្ចឹងដូចជា learn more អូខេដូចជាអស់ហើយ website មួយនេះខ្ញុំគិតថាវាមានប្រយោជន៍ខ្លាំងមែនទែនសម្រាប់អ្នកដែលគាត់ចូលចិត្តរៀនសូត្របន្ថែមណាអញ្ចឹងអ្នកទាំងអស់គ្នាអាចចូល website មួយនេះបានតើណាបាទអូខេអញ្ចឹងអស់ហើយវីដេអូមានតែប៉ុណ្្នឹងឯងបើសិនជាពេញចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច like subscribe និងដាក់សញ្ញាកណ្ដឹងផងបាទអញ្ចឹងបើមានចម្ងល់ឬក៏បញ្ហាផ្សេងៗអាចចូល comment ខាងក្រោមម្នាក់មួយទៅដើម្បីយើងបន្តដំណើរទៅមុខទៀតតទៅនឹងចំណេះដឹងតិចតួចបំផុតមកដែលខ្ញុំដឹងប៉ុណ្ណាខ្ញុំនឹងប្រាប់ទៅទាំងអស់គ្នាតាមវីដេអូនឹងដែរអញ្ចឹងណាអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ